ជាក្មេងប្រុសរបស់ប្រទេសកម្ពុជាយើងដែលមាន IQ ខ្ពស់អាចកែច្នៃសម្រាមដែលគេបោះចោលទៅជាឧបករណ៍អេឡិចត្រូនិកដែលប្រើប្រាស់បាននិងទំនើបថែមទៀតដែលគាត់មានដើមកំណើតនៅក្នុងខេត្តសៀមរាបឆ្នាំនេះគាត់ទើបតែមានអាយុ10ឆ្នាំទេតែមានគំនិតច្នៃប្រឌិតខ្ពស់មែនទែនដែលគាត់បានកែច្នៃបង្កើតបានរ៉ូបូតអាវតាគ្រប់រ៉ុកកែតដែលគ្រាន់តែរៀនសូត្រតាម YouTube បន្ទាប់ពីការងារនៅសាលាបំណោះដណុតជាក្មេងប្រុសខេត្តសៀមរាបម្នាក់ដែលមានទេពកោសល្យពូកែមែនទែនឪពុករបស់ដណុតបានប្រាប់ថាកូនប្រុសរបស់គាត់ចូលចិត្តខាងផ្នែកវិទ្យាសាស្ត្រតាំងពីក្មេងដែលដើមឡើយដណុតគ្រាន់តែជាក្មេងម្នាក់ដែលចូលចិត្តកាត់កណ្ដាស់ឡើងធ្វើឡានទុកសម្រាប់លេងខ្លួនឯងតែប៉ុណ្ណោះគាត់ជាមនុស្សដែលចង់ចេះចង់ដឹងនិងឆ្ងល់ច្រើនក៏ចាប់ផ្ដើមដោះយកម៉ូទ័រមកបំពាក់លើឡានកណ្ដាស់ឡើងរបស់គាត់និងកែច្នៃដាក់តេឡេបញ្ជាឲ្យវាបើកទៅមុខបាននោះហើយដែលឪពុកដណុតចាប់អារម្មណ៍ពីទេពកោសល្យរបស់កូននិងបានទិញកុំព្យូទ័រមួយទឹកមួយគ្រឿងឲ្យគាត់ចុចនឹងរៀនសរសេរអក្សរនៅលើកុំព្យូទ័រទៀតដោយសារតែមានដងតាំងពីកំណើតកុមារាដណុតចាប់ផ្ដើមស្រាវជ្រាវលើអ៊ីនធឺណិតពីការកែច្នៃសម្ភារៈអេឡិចត្រូនិកផ្សេងៗដូចជាឡានត្រាក់ទ័រអេស្កាវ៉ាទ័រនិងរ៉ូបូតជាដើមហើយយកវាមកអនុវត្តជាប្រចាំបន្ទាប់ពីការងារសាលារបស់គាត់ថែមទៀតដែរកុមារាក្រដាស់ឡើងតែងតែចំណាយពេលវេលាបន្ទាប់ពីការរៀនសូត្រមកស្រាវជ្រាវនិងបង្កើតឧបករណ៍ថ្មីៗជានិច្ចប្រកបជាមនុស្សឆ្ងល់ច្រើននិងមានក្តីសង្ឃឹមហើយគាត់ក៏ធ្លាប់លើកឡើងនៅក្នុងកម្មវិធី World Children Day ដែលរៀបចំដោយ UNICEF ផងដែរគាត់មានក្តីស្រមៃធំចង់បង្កើតរ៉ូបូតជួយសម្រួលទៅដល់ការងារមនុស្សទៅថ្ងៃមុខថែមទៀតដានុតមិនត្រឹមតែជាក្មេងដែលមានទេពកោសល្យខាងវិទ្យាសាស្ត្រនោះទេគាត់ក៏ជាក្មេងប្រុសម្នាក់រៀនពូកែនៅសាលាថែមទៀតផងហើយទៅថ្ងៃអនាគតខាងមុខបើមានលទ្ធភាពគាត់អាចបង្កើតឧបករណ៍អេឡិចត្រូនិកនិងរ៉ូបូតនិងគ្រឿងចក្រផងដែរគាត់នៅក្មេងតែមានក្តីសម័យធំនិងពូកែច្នៃរបស់ដែលគេបោះចោលឲ្យក្លាយទៅជាឧបករណ៍ដែលប្រើប្រាស់បានកុមារាដានុតមានសមត្ថភាពតាំងពីក្មេងហើយទៅថ្ងៃអនាគតគាត់អាចនឹងសម្រេចក្តីស្រមៃរបស់គាត់បានបើមានអ្នកជួយជ្រោមជ្រែងនឹងការផ្គត់ផ្គង់ថវិកាដើម្បីរៀនជំនាញបច្ចេកវិទ្យា